ើងបន្តគណនាអង្គតិក្រាលតាមផ្នែកយើងដឹងថាអង្គតិក្រាលតាមផ្នែកដែលយើងនឹងសិក្សាគឺជាអង្គតិក្រាលតាមផ្នែកកំណត់គឺយើងប្រើរូបមន្តហ្នឹងរូបមន្តនេះរូបមន្តនេះជាអង្គតិក្រាលតាមផ្នែកកំណត់គឺមានតម្លៃ x យកពី a ទៅ b ឃើញណាយើងគណនាប្រើរូបមន្តហ្នឹងអញ្ចឹងឧទាហរណ៍នេះយើងមានអង្គតិក្រាលមិនក៏គៀងដឹងថាយើងប្រើអង្គតិក្រាលតាមផ្នែកដោយសារថាអនុគមនេះវាមានផលគុណនៃពីកតាគឺ x កូពី x អញ្ចឹងយើងចំចង់យកអុយព្រីមស្មើប្រមាណគឺអង្គតិក្រាលតាមផ្នែកសំខាន់គឺធ្វើម៉េចនេះអានេះកតានេះធ្វើម៉េចឲ្យ v ព្រីមនេះ v ព្រីមនឹងស្មើនឹង1អញ្ចឹងកន្លែងនេះ v x ស្មើជាយក v ហើយតែ v ស្មើនឹង x អញ្ចឹង v ព្រីមស្មើនឹង1អញ្ចឹងយើងមកដល់នឹងច្បាស់ជាវាបាត់ដែរកតានេះវានៅសល់តែកាលណាវាពីរកតាបើយើងយក v ព្រីមស្មើនឹង x អា v ស្មើនឹង x v ព្រីមស្មើនឹង1ពេលនោះវាបាត់កតា1ហើយអញ្ចឹងយើងច្បាស់ជាយើងតាង v ស្មើនឹង x ហើយយើងដឹងថា v ស្មើនឹង x ហើយអញ្ចឹងកន្លែងខ្ញុំយក v ស្មើនឹង x v ព្រីមស្មើនឹង1កលឹះសំខាន់គឺចេះរើស v ស្មើប្រមាណ v ព្រីមស្មើប្រមាណលើអុយអុយស្មើជា cos ស្មើ 2x អុយពេលនេះយកអុយព្រីមស្មើនឹង cos 2x អុយស្មើប៉ុណ្ណេះអញ្ចឹងពេលដែលយើងយកពេលដែលយើងយកអុយព្រីមស្មើ cos 2x យើងយក v ស្មើនឹង x នេះឃើញទេអនុគមដើមនេះ x កុសពេលនេះមកដល់ចុងក្រោយនេះ v ព្រីមគឺ1នេះ1អញ្ចឹងអុយនេះអញ្ចឹងនៅសល់តែ sin 2x ទេកាលណា sin 2x នេះគឺជាអង្គតិក្រាលដែលយើងអាចរកបានអញ្ចឹងអត់មានបញ្ហាអត់មានឧបសគ្គទៀតទេនេះជាកលឹះដែលយើងរកម្ដងដែលយើងតាងលើគ្រូបញ្ជាក់ម្ដងទៀតកាលណាអង្គតិក្រាលតាមផ្នែកគឺអង្គតិក្រាលផលគុណមានពីរកតាអញ្ចឹងយើងប្រើរូបមន្តនេះប្រើរូបមន្តនេះកតាគឺធ្វើម៉េចឲ្យមាន v ព្រីមកន្លែងនេះធ្វើម៉េចឲ្យមានស្មើនឹង1អញ្ចឹងយើងតាង v ស្មើនឹង x v ព្រីមស្មើនឹង1បើយើងតាងអញ្ចឹងថ្ងៃក្រោយ v ព្រីមកន្លែងនោះបាត់នៅសល់តែ1អញ្ចឹងសល់តែអុយទេអញ្ចឹងមកដល់កន្លែងនេះឡើងមានឧបសគ្គហើយអញ្ចឹងឥឡូវយើងអាយើងស្មើយ៉ាងអុយ v បានទេអុយអុយអុយគឺនេះអុយគឺអីនេះអុយដកនេះនឹងធ្វើទៅដកអុយអុយអុយ v v គឺអី x នេះដកនេះដកអុយអុយគឺនេះដក v prime v prime ទីនេះ v prime ទីនេះនៃ v prime ស្មើបាន1អញ្ចឹងយើងអាចរកយើងអាចរកអីយើងអាចរកអង្គតិក្រាលនេះបានយើងអាចរកអង្គតិក្រាលនេះបានយើងអាចរកអង្គតិក្រាលបានអង្គតិក្រាលរបស់ស៊ីនេះនេះវាទៅអីវាទៅកន្លះវាទៅជាកន្លះវាទៅជាកន្លះកូកូពីអីណែវាស្មើដកដកកន្លះកុសពី x ហេតុអ្វីពេលយើងរក derivative អុយព្រីមមកវាដក sin 2x 2ពីមុខមកសម្រួលអស់ទៅវាសល់ប៉ុណ្ណាអញ្ចឹង sin 2x
អង្គតិក្រាលវាគឺដកប៉ុណ្ណឹងអញ្ចឹងយើងតទៀតអានេះយើងអត់មានបញ្ហាទេអត់បញ្ហាទេគឺត្រង់នេះយើងអត់មានរហូតអង្គតិក្រាលយើងជំនួសតម្លៃហ្មង2លើ4 2លើ4មកនេះដក2លើ2លើ8ដល់អានេះស៊ីនេះ2លើ4មកនោះវាទៅជា2លើ2ស៊ី2លើ2គឺ1ដល់0យើងមកដកនេះ0បោកលាស់នេះកលាស់មកកលាស់មកដល់នេះវាបោកលាស់អានិក្រាមអានិក្រាមនេះវាតែអីនេះចឹងយើងយកអានិក្រាមមកដាក់ទៅនេះពីនេះបោកលាស់ចឹងអានិក្រាមអានិក្រាមឡាស៊ីន 2x នេះយើងមកដាក់នេះហើយយើងជំនួស x ចូលទៅជំនួស x 2លើ4មកដល់នេះវាតែជា2អី2លើ2ពីលើ2 2លើ2កុស2លើ2 0អញ្ចឹង0វាតែជា0ហ្នឹង0ដកអី0ដក0ដកអានេះយកមក0យកមក0អញ្ចឹងកុស0មិន1 1ដក1 0 1ដក1អានេះដកប៉ុន្មានអានេះវាទៅជាវាទៅជា1អានេះវាទៅជា0កុស0វាមិន1 1វាមិនកលាស់ដកកលាស់វាទៅជា2លើ4អានេះមកយកមកនេះកលាស់យកមកដកកលាស់នេះមកដល់នេះ1លើ4កុសអញ្ចឹងអានេះវាទៅជាវាទៅអីវាទៅជា0នេះនេះ x 2លើ4គុណ2 2លើ2លើ2កុស2លើ2មិន0ដក0វា1ចឹងសរុបទៅវាដក2លើ4គុណទៅបូកចុងក្រោយនេះជាអង្គតិក្រាលរោចឹងឃើញទេអញ្ចឹងអង្គតិក្រាលអង្គតិក្រាលនេះហៅអង្គតិក្រាលតាមផ្នែកកំណត់អង្គតិក្រាលតាមផ្នែកកំណត់គឺកត្តាសំខាន់គឺយើងចេះតាមវេវេព្រីមអុយព្រីមអុយហើយយើងគិអានាធម្មតាតែឥឡូវខ្ញុំឲ្យទៅហៅមួយទៀតឥឡូវយើងមើលអង្គតិក្រាលនេះអង្គតិក្រាលនេះវាតែជាផលគុណនេះ x អឺ xxoxxoxdx ខ្លះតែមួយទៀតនេះជាអង្គតិក្រាលតាមផ្នែកកំណត់ទី0ទី1អញ្ចឹងយើងតាំងសំខាន់តាំងអីខ្ញុំចង់អញ្ចឹងខ្ញុំដឹងថា v prime ហ្នឹងគឺធ្វើម៉េចបាន1អញ្ចឹងខ្ញុំតាំង v ស្មើនឹង x ហើយអញ្ចឹងខ្ញុំតាំង v ស្មើ x វាគឺស្មើ1អុយស្មើនឹង ex អុយ prime ex អុយអញ្ចឹងអង្គតិក្រាលរបស់យើងសេអញ្ចឹងចឹងស្មើតទៀតណែ v prime v prime គឺណែអាកន្លែងនេះអាកន្លែងនេះវារូបមុខវាអុយ v prime អុយនេះអឺ x v prime គឺ1ចឹងកន្លែងនេះអត់មានបញ្ហាទៀតអង្គតិក្រាលរកបានទៀតហើយរកបានទៀតហើយអានេះខ្ញុំជំនួស x ស្មើនឹង1 1 អឺ1អឺ1អឺ0 0ដកនេះ x ស្មើនឹង1អឺអឺអឺមកអឺ0 0 1អញ្ចឹងខ្ញុំសរសេរទៅទៅជាអឺអឺដក0អឺហើយអឺដកអានេះអឺចង់ក្រោយសល់1នេះជាការគណនាអង្គតិក្រាលតាមផ្នែកកំណត់គឺមានគេឲ្យតម្លៃ a ទៅ b វាគណនាគឺអត្តន័យរបស់វាគឺធ្វើម៉េចបានគណនាអង្គតិក្រាលតាមផ្នែកកំណត់គឺមានគេឲ្យតម្លៃ a ទៅ b វាគណនាគឺអត្តន័យរបស់វាគឺធ្វើម៉េចបានគណនាអង្គតិក្រាលតាមផ្នែកកំណត់គឺមានគេឲ្យតម្លៃ a ទៅ b វាគណនាគឺអត្តន័យរបស់វាគឺធ្វើម៉េចបានគណនាអង្គតិក្រាលតាមផ្នែកកំណត់គឺមានគេឲ្យតម្លៃ a ទៅ b វាគណនាគឺអត្តន័យរបស់វាគឺធ្វើម៉េចបានគណនាអង្គតិក្រាលតាមផ្នែកកំណត់គឺមានគេឲ្យតម្លៃ a ទៅ b វាគណនាគឺអត្តន័យ
ើមិនយើងចេះតាងចេះតាងលៃយ៉ាងណាឲ្យនេះផ្នែកនេះអាកលៃវេព្រីមនេះធ្វើមិនឲ្យមាន1វេព្រីមធ្វើមិនឲ្យមាន1ធ្វើមិនឲ្យផ្ដាច់តួនេះតួនេះក៏ឲ្យមាន2កតាទៀតឲ្យមានតាមកតាទេចុងក្រោយនឹងមានមកតាចុងក្រោយដែលគេអាចគេអានិអង្គតិការបានគេអានិអង្គតិការបាន